ែបាតដៃទាំង4មើលដឹងពីជោគវាសនានិងអនាគតរបស់អ្នកប្រិយមិត្តគ្រប់គ្នាប្រហែលជាសិតតែធ្លាប់ឮរួចមកហើយអំពីការទូទាយពីជោគវាសនានិងរឿងរ៉ាវផ្សេងៗរបស់មនុស្សយើងតាមរយៈខ្សែបាតដៃពាក់ព័ន្ធនឹងរឿងខ្សែបាតដៃនេះដែរថ្ងៃនេះ Channel ជួចិត្តនឹងធ្វើការទូទាយជូនប្រិយមិត្តតែគ្រាន់តែជ្រើសរើសខ្សែបាតដៃមួយដែលដូចនឹងខ្សែបាតដៃរបស់អ្នកនោះវានឹងប្រាប់ពីការពិតជាច្រើនអំពីជោគវាសនានិងអនាគតរបស់អ្នកទី1ខ្សែកោងបញ្ចប់ត្រង់ម្រាមដៃកណ្ដាលអ្នកជាមនុស្សពូកែរឹងមាំពោពេញដោយសមត្ថភាពជាទីពឹងខ្លួនឯងនិងមានភាពច្នៃប្រឌិតខ្ពស់អ្នកអាចក្លាយជាម្ចាស់អាជីវកម្មឬទទួលបានភាពជោគជ័យក្នុងរឿងការងារបានដោយសារភាពវៃឆ្លាតនិងចំណេះជំនាញដែលច្បាស់លាស់ទោះបីមានឧបសគ្គអ្វីក៏ដោយអ្នកនឹងពូពៀរដើម្បីសម្រេចបានតាមគោលដៅដែលបានកំណត់ទុកប៉ុន្តែពេលខ្លះអ្នកតាំងចិត្តខ្ពស់ពេករហូតដល់ចិត្តក្តៅអ្នកចោះសម្រងនឹងមនុស្សដែលមានការគិតស្រដៀងគ្នាហើយមនុស្សដែលមិនច្បាស់លាស់វាវេអាចធ្វើឲ្យអ្នកក្តៅក្រហាយចិត្តបានយ៉ាងងាយទី2ខ្សែកោងបញ្ចប់ត្រង់ម្រាមដៃចង្អល់អ្នកជាមនុស្សមានភាពទន់ភ្លន់មានមនោសញ្ចេតនាការស្មើស្រម៉ៃច្រើនមហិមានិងមានភាពច្នៃប្រឌិតដ៏អស្ចារ្យអ្នកមានញាណដឹងរឿងរ៉ាវផ្សេងៗយ៉ាងរហ័សនិងមានភាពវៃឆ្លាតមិនចាញ់គេទេចេះសម្របខ្លួនងាយចូលចំណោមក្នុងសង្គមអ្នកអាចរាប់អានមនុស្សទូទៅបានយ៉ាងងាយស្រួលប៉ុន្តែប្រសិនបើជារឿងបើកចិត្តពេលខ្លះអ្នកប្រយ័ត្នប្រយែងណាស់ព្រោះអ្នកងាយឈឺចាប់និងមិនចង់ចាញ់បោកនរណាងាយងាយអ្នកធ្លាប់ឆ្លងកាត់ភាពឈឺចាប់ច្រើនពេករហូតដល់ពិបាកបើកចិត្តទទួលអ្នកថ្មីទៀតទាំងដែលពេលខ្លះជុំវិញខ្លួនអ្នកពោពេញទៅដោយមនុស្សល្អមិនមានអ្វីគួរឲ្យខ្វល់ទាល់តែសោះដូច្នេះប្រសិនបើអ្នកអាចបន្ធូរអារម្មណ៍ជាងនេះកុំបារម្ភច្រើនពេកអ្នកនឹងកាន់តែមានសេចក្តីសុខទី3ខ្សែកោងបញ្ចប់ត្រង់ចំណុចកណ្ដាលរវាងម្រាមដៃចង្អល់និងម្រាមដៃកណ្ដាលអ្នកជាមនុស្សចិត្តល្អក្នុងក្រសែភ្នែកមនុស្សជុំវិញខ្លួនអ្នកគឺជាមនុស្សមានចិត្តទន់ភ្លន់និងយល់ទុកធុរៈអ្នកដទៃណាស់អាចហៅបានថានោះល្អទៅហើយប្រសិនបើមិត្តភ័ក្តិឬនរណាម្នាក់មកសំពឹងពាក់អ្នកមិនរេរាក្នុងការជួយគេទេចំពោះជនប្លែកមុខពេលស្គាល់គ្នាដំបូងដំបូងប្រកាសជាគិតថាអ្នកមើលទៅរឹងរូសឬមិនសូវរស់រាយប៉ុន្តែបើបានស្គាល់កាន់តែច្បាស់នឹងដឹងថាអ្នកជាមនុស្សដែលអាចទុកចិត្តបានទី4ខ្សែកោងបញ្ចប់ត្រង់ចំណុចកណ្ដាលរវាងម្រាមដៃចង្អល់និងម្រាមមេដៃអ្នកជាមនុស្សរឹងមាំលើស100រឿងអត់ធ្មត់គឺជាជំនាញរបស់អ្នកអ្នកជាមនុស្សមានការអត់ធ្មត់ខ្ពស់ជាមួយរឿងផ្សេងៗនិងពោពេញដោយភាពព្យាយាមអ្នកជឿថាការព្យាយាមនឹងនាំអ្នកទៅរកភាពជោគជ័យប៉ុន្តែបើទោះបីជាទទួលបានភាពជោគជ័យក៏ដោយពេលខ្លះអ្នកត្រូវគេដាល់ខ្សែលើព្រោះអ្នកចាំជួយគេជានិច្ចទាំងតែពេលខ្លះគេមិនបានសមមកជួយផងប៉ុន្តែទោះជាយ៉ាងណាក៏ដោយអ្នកគួរតែរក្សាទង្វើល្អនេះជាប់ខ្លួនបន្តទៀតប៉ុន្តែត្រូវស្ថិតក្នុងកម្រិតសមល្មមដែលមិននាំទុកដាក់ខ្លួននោះអ្នកនឹងកាន់តែសប្បាយចិត្តចំពោះខ្លួនឯងដែលអាចធ្វើបានជាការពិតណាស់សម្រាប់ការបកស្រាយនៅក្នុងវីដេអូនេះតើខ្សែបាតដៃទាំង4មួយណាជាខ្សែបាតដៃរបស់បងប្អូនសូមខមមិននៅខាងក្រោមវីដេអូដើម្បីឲ្យអ៊ីដមីនបានដឹងពីចម្លើយរបស់បងប្អូនក៏ដូចជាសូមជួយចុច Like ចុច Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗទាន់ពេលវេលា